ព្រៃអាកាសយ៉ានៅតំបន់ហាមឃាត់ដោយអនុក្រឹត្យលេខ76កំពុងតែរងការបំផ្លិចបំផ្លាញយ៉ាងមហន្តរាយ ក្រុមប្រជាពលរដ្ឋបានឲ្យដឹងថាព្រៃអាកាសយ៉ាក្នុងតំបន់ហាមឃាត់ដោយអនុក្រឹត្យលេខ76នៅចំណុចជម្រាលក្បាលឆាយប្រយោជន៍ដើម្បីការពារប្រភពទឹកស្អាតនោះពេលនេះកំពុងតែរងការកាប់បំផ្លាញយ៉ាងមហន្តរាយដោយក្រុមយោធាកងពលតូចលេខ31ការពារដែនកោះ តាមសេចក្តីរាយការណ៍បានដឹងថាព្រៃអាកាសយ៉ាត្រូវបានគេកាប់រៀនក្នុងគោលដៅវិទ្យយកដីសង់ខ្ទមតូចៗចំណែកឯដើមអាកាសយ៉ាត្រូវគេដឹកយកទៅលក់ដោយពំបានខ្វល់ពីអនុក្រឹត្យលេខ76ដុល្លារតើតោងទៅនឹងបញ្ហានេះលោកឧត្តមនាវីស្រុនសាវរឿន មេបញ្ជាការកងពលតូចលេខ31កាលពីដើមកោះបានឲ្យដឹងថាទីតាំងដីចំណុចខាងលើមានទំហំប្រមាណជិត30ហិកតាគឺរាជរដ្ឋាភិបាលបានប្រគល់មកឲ្យអង្គភាពកងពលតូចលេខ31ដើម្បីអភិវឌ្ឍធ្វើជាបន្ទាយបម្រើផលប្រយោជន៍អង្គភាពមិនមែនបម្រើផលប្រយោជន៍បុគ្គលឬក៏នរណាម្នាក់នោះទេ ប៉ុន្តែបច្ចុប្បន្នទីតាំងនោះនៅមិនទាន់បានធ្វើអ្វីនៅឡើយទេគឺទើបតែចាប់ផ្ដើមកាប់ព្រៃអាកាសយ៉ាបន្តិចបន្តួចតែប៉ុណ្ណោះយ៉ាងណាក៏ដោយលោកយុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុក៏បានប្រាប់អេនអិនថាចំពោះករណីកាប់ព្រៃអាកាសយ៉ានេះលោកបានបញ្ជាឲ្យមន្ត្រីពាក់ព័ន្ធចុះទៅពិនិត្យនិងបានធ្វើការផ្អាកសកម្មភាពជាបន្តអាសន្នដើម្បីមានវិធានការបន្តទៅតាមផ្លូវច្បាប់ គូបញ្ជាថាកាលពីពេលថ្មីថ្មីនេះទីស្តីការគណៈរដ្ឋមន្ត្រីក៏បានចេញសចនលេខ10គុត21ចុះថ្ងៃទី9ខែកញ្ញាឆ្នាំ2015ដោយយោងតាមចំណាយឯកភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីដេជហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី2ខែកញ្ញាឆ្នាំ2015ដោយបញ្ជាក់ថា ដែលមានកម្មសិទ្ធិគ្រប់គ្រងគ្រប់ប្រភេទក្នុងរង្វង់កំណត់ដោយអនុក្រឹត្យលេខ76ចុះថ្ងៃទី20ខែមករាឆ្នាំ1960ត្រូវលុកចោលទាំងអស់ហើយតម្រូវឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទសហការជាមួយនឹងអាជ្ញាធរមូលដ្ឋានអគ្គបញ្ជាការដ្ឋាននៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថចុះបោះសម្អាតហេដ្ឋារចនាសម្ព័ន្ធទាំងអស់ ក្រៅពីផ្លូវរួមមានផ្ទះខ្ទមរបងដំណាំនៅក្នុងតំបន់ដែលកំណត់ដោយអនុក្រឹត្យលេខ76